ជម្រាបសួរពុកម៉ែបងប្អូនអតិថិជនទាំងអស់គ្នានៅនឹងដៃខ្ញុំនេះគឺជាប្រភេទឈុតកាមេរ៉ាអត់ប្រើខ្សែអញ្ចឹងពិសេសសម្រាប់បងប្អូនដែលចង់ដំឡើងកាមេរ៉ាហើយអត់ចង់រត់ខ្សែញ៉ៃញ៉ៃខូចសោភ័ណភាពផ្ទះឬមួយក៏កន្លែងហាងអាជីវកម្មបងប្អូនទេអាចប្រើឈុតមួយនេះបាននៅមុខខ្ញុំនេះវាមាន4គ្រាប់ឈុតហ្នឹងគឺមាន4គ្រាប់បាទហើយកម្រិតរូបភាពវិញ2 megapixel full HD ហើយវាមានមុខងារសម្រាប់ជំនួយពន្លឺផងដែរដូចទីតាំងមុខយើងនេះដូចប្លង់មួយនេះបាទខាងមុខយើងហ្នឹងគឺខាងមុខហ្នឹងគឺវាពងថ្ងៃចែងចាំងវិញហ្នឹងហើយអញ្ចឹងវាអាចកាត់ពន្លឺអត់សណាបាទរូបភាពច្បាស់មកល្មមយើងប្រើសម្រាប់អាជីវកម្មបាទឬមួយក៏គេហាក់ថាអីបងប្អូនអាចគិតថាខ្ញុំអាចរីកមែនប្រើថា20ទៅ30ម៉ែត្របាយលេសវាណាដែលយើងអាចចាប់ពីដុំ NVR របស់យើងនេះទៅកាន់កាមេរ៉ាហ្នឹងគឺខ្ទង់ប្រហែលជា30ម៉ែត្រមិនប្រើបានល្អ signal វាចាប់បានបងប្អូនអាចមើលលើនេះណា signal វានៅពេញល្អណាអាហ្នឹងខ្ទង់ចូល20ម៉ែត្រជាងហើយបាទអញ្ចឹងងាយស្រួលដំឡើងខ្លួនឯងឬមួយក៏បងប្អូនមានតម្រូវការចង់បានជាងទៅដំឡើងជូនក៏បានដែរណាបើដំឡើងខ្លួនឯងវិញបងប្អូនយកតែកាមេរ៉ាទៅចាប់កន្លែងទីតាំងបងប្អូនចង់ដាក់ទៅខាងមុខខាងក្រោយខាងក្នុងអីហ្នឹងបាទដាក់នៅទីតាំងហ្នឹងទៅហើយគ្រាន់តែដោតភ្លើងទៅគឺវាជាប់ឲ្យអូតូតែម្ដងកនិចឲ្យអូតូហ្មងអត់យើងពិបាកទៅ config ឲ្យញ៉ៃញ៉ៃអីទេបាទងាយស្រួលមែនតើហើយសម្រាប់ឈុតមួយនេះ4គ្រាប់តម្លៃត្រឹមតែ289ដុល្លារតែប៉ុណ្ណោះបាទនេះក្នុងតម្លៃបញ្ចប់ប្រម៉ូសិនណាបងប្អូនមានតម្រូវការឆាតស៊ូនំបន្ថែមទៀតបាទអរគុណបាទ